មែនគាត់ខំបងយកខ្សែទៅទៅចែកយាយយាយអ្នកធ្វើបុណ្យមួយឆ្នាំមួយឆ្នាំមករដូវមកដល់អស់ដល់2 30,000គាត់មកធ្វើទៅកាត់ស្រុកខ្មែរយាយយាយសឹកថាគុកអាខ្សែហ្នឹងក៏វត្តចោលសឹកតែអ្នកសាសនាគាត់មិនបានជួយជាតិទេគាត់គ្មានសំណោះទេគាត់និយាយថាអូគាត់ស្រឡាញ់ជាតិណាស់គាត់មកធ្វើបុណ្យមែនទេបងប្អូនមែនទេខ្សែរបស់យើងណាចូលទៅទៅជាតិអ្នកធေါ်អ្នកធေါ်អ្នកមានសប្បុរសបានអង្គើញាប់ញ័របងប្អូនមើលមើលមកហ្នឹងមកហ្នឹងសត្វតអ្នកអត់មានគិតថាអាម៉ោហ្នឹងបានមកអញណាអត់មកទេហើយបងប្អូនព្រៀបទៀតកន្លែងហ្នឹងហើយអ្នកនៅទៀតមើលណាច្រើនជាតិមកចំនួនធំមានអ្នកខ្លះក៏ចង់មកដែរប្រកបរបរការងារប៉ុន្តែមកចំនួនធំសត្វតអ្នកសាសនាឯងសត្វតអ្នកសាសនាឯងអ្នកសាសនានឹងហើយដែលស្រុកខ្មែរយើងមិនអាចរីកចម្រើនទៅបានពួកអីពួកគាត់ធ្វើការវាអត់បុកចំសេចក្តីត្រូវការផងយើងត្រូវការខ្សែនយោឧទាហរណ៍ដើម្បីផ្សព្វផ្សាយកំណត់របស់យើងឲ្យកើតសង្គមយើងរីកចម្រើនដល់ពេលគាត់យកលុយទៅធ្វើពាហិណោះទៅធ្វើពាហិណោះសេចក្តីត្រូវការនៅឯណាគាត់ទៅធ្វើណោះវាអត់បុកចំសេចក្តីត្រូវការបើមានអ្នកធွာច្រើនបងប្អូនមានអ្នកសពរច្រើនស្រុកខ្មែររីកចម្រើនមកពួកវាបុកចំសេចក្តីត្រូវការប៉ុន្តែពេលអ្នកសាសនាអត់ចឹងទេបងប្អូនគួរឲ្យចម្លែកហើយគួរឲ្យអស់ចាបងប្អូនរឿងមួយដែលគួរឲ្យអស់ចាបងប្អូនចាប់ពីនិតមើលចិត្តអ្នកសាសនាចិត្តអ្នកធម៌ឥឡូវនេះផ្លាស់ពី3ឆ្នាំហើយបងប្អូនឥឡូវនេះណាពិសាបោជាពិសាបោជាត្រូវបានគេទទួលស្គាល់គេត្រូវបានគេទទួលស្គាល់ជាថ្ងៃអន្តរជាតិហើយអន្តរជាតិឥឡូវគេធ្វើការគេទទួលស្គាល់ពន្ធពិសាបោជាជាពន្ធអន្តរជាតិអង្គការសហគមន៍ជាតិរៀបចំធ្វើរួចរៀងរាល់ឆ្នាំគេរៀបចំធ្វើជារៀងរាល់ឆ្នាំសួរថាតើហេតុអ្វីបានជាគេយកពន្ធហ្នឹងជាបន្ទអន្តរជាតិបងប្អូនណាបរទេសហេវិមើលវិមើលវិមើលកថារបស់ព្រះសម្មាសម្ពុទ្ធវិមើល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 វិយល់ណាបងប្អូនវិយល់គេថានេះនេះជាធម៌ត្រាស់ដឹងណាមិនមែនជាជំនឿណាជាធម៌ត្រាស់ដឹងណាវិយល់ណាវិយល់ខ្លឹមសារវិយល់ខ្លឹមសារវិយល់ខ្លឹមសាររួចហើយវិយល់ពីបំណងរបស់ព្រះសម្មាសម្ពុទ្ធយល់បំណងបងប្អូនយល់បំណងបំណងអ្នកដែលដឹងរឿងពិតអ្នកត្រាស់ដឹងដឹងរឿងពិតណារួចហើយមានបំណងប្រាប់គេយ៉ាងម៉េចមានបំណងវាយល់ពីបំណងបងប្អូនណាវាមើលវាក្រេតជាជក់ខ្លំបដាហោទឹកភ្នែកបដាហោទឹកភ្នែកនិកគុណព្រះសម្មាសម្ពុទ្ធនិកគុណយីបុគ្គលនេះត្រាស់ដឹងច្បាប់ធម្មជាតិពិតប្រាកដមែនមានគុណខ្លាំងណាស់នៅលើផែនដីយើងអត់យល់ណាយើងអត់ដឹងគុណប្រពន្ធបណ្ណាខ្ញុំលើកឧទាហរណ៍ជាបងប្អូនព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធបងប្អូនពិចារណាពីចិត្តលោកពេលណាលោកត្រាស់ដឹងមកព្រាមណាដូចឥណ្ឌាបងប្អូនដូចតាស្រាប់ហើយសាសនាមួយមហាសាសនាឥណ្ឌាហើយនិយាយពីគ្រឿងកុកកែកអាគ្រឿងតុបតែងពិធីសាសនាហ្នឹងមកពិភពលោកគ្មានណាដល់ឥណ្ឌាទេគូមុខផងគូចំណុះផងពាក់កកលផ្លុកមានដដោកងួនផងមានកដឹងផងពាក់ផ្សឹកផងស្អីផងគ្រឿងត្រូវវាសាសនាមួយមួយខុសគ្នាហ្មងអុយគូចាប់តោកតែនឹងពិធីបូជាហ្នឹងហ្មងធ្វើបុណ្យចេះបានចេះធ្វើបុណ្យចេះបានចេះពិធីបូជាហ្នឹងហ្មងមុខតុបលៀងបានទៅសាសនានេះសាសនានោះព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្នុងលោកលោកដឹងថាអូសត្វលោកមានការផន់ច្រឡំធំណាស់សត្វលោកមានទុកធ្ងន់ណាស់ពីព្រោះប្រកាន់ថាមានអត្តាទុកកើតមកពីឧបាទានប្រកាន់ថាមានអញងាប់ហើយកើតវិញត្រូវបាត់គេយកទុកគេបោកយកទៅពុកវាទាំងអស់ហ្នឹងខ្ញុំលើកឧទាហរណ៍ណាខ្ញុំឧទាហរណ៍បងប្អូនដឹងចិត្តព្រះសម្មាសម្ពុទ្ធឧបមាថាក្នុងវត្តគេហៅវត្តឯងស្អីសាសនាគេគេធ្វើពិធីវត្តមើលអ្នកទាំងអស់គេមានពូនភ្លុកសាច់គេតាចាគេដាក់លុយស្អីស្អីទាំងបោកឯណាដាក់លុយធំដាក់លុយណែរៀបចំដាក់អាគ្រុងសាច់ឲ្យច្រើនតិចពុតតបោជាស្អីបោជាស្អីឲ្យច្រើនតិចព្រោះបានលុយបានអីអូគេរៀបចំធ្វើក្នុងពិធីហ្នឹងណាច្រើនណា
ដល់ពេលព្រះសម្មាសម្ពុទ្ធលោកទៅលោកដឹងថានេះគឺជាការមិនពិតទេសេចក្តីមិនពិតទេមិនមែនជារឿងពិតទេមិនមែនជារឿងពិតទេមនុស្សគេនៅក្នុងវត្តរាប់ម៉ឺនអ្នកព្រះសម្មាសម្ពុទ្ធតែអឺតអឺមអឺតអឺមអឺតអឺមលោកមិនដឹងថាម៉េចបើមនុស្សវាងប់យ៉ាងណាបងអត់ទៅទៀងដៃចេញទៅវិញងប់ព្រះសម្មាសម្ពុទ្ធមនុស្សដូចគេដែរហ៎ដល់ពេលចឹងគេមិនអញ្ជើញមនុស្សក្នុងសាសនាផ្សេងផ្សេងគេមិនយល់វាប្រពន្ធដល់ចឹងប្រពន្ធតែអឺតអឺមអឺតអឺមមានគេមកសួរមានគេមកសួរហេសម្មណៈនេះមកអីណាគាត់ទីតាក់ខាគាត់គេសន្តិវិធីបូជាគេផ្សេងផ្សេងហេសម្មណៈនេះមកធ្វើអីណាបងប្អូនពិចារណាពីចិត្តខ្លួនឯងបើសម្មណៈជាយើងដឹងសេចក្តីពិតគួរឲ្យយើងចង់ទៅប្រាប់គេអញ្ចឹងហើយបើគេមកសួរអញ្ចឹងគេក៏គង់ធ្វើពិធីសាសនាគេបុណ្យគេដល់រដូវគេរាប់ម៉ឺនអ្នកមកគេចេញមកសួរតាបងប្អូនឆ្លើយតែគេថាម៉េចយើងដឹងការពិតយើងដឹងការពិតហើយយើងចង់ទៅប្រាប់គេគេសួរហេមកតែសម្មណៈនេះបងប្អូនឆ្លើយថាម៉េចបើយើងឆ្លើយថាតថាគតមកចង់ព្រៀនបដៅអប់រំណែនាំអ្នកឯងតិចតថាគតចង់ព្រៀនបដៅចង់អប់រំចង់ណែនាំតិចបងប្អូនពិចារណាមើលគេឲ្យយើងអប់រំគេឲ្យយើងណែនាំគេវាយយើងងាប់ស្អីគេគេមិនដែរស្គាល់ផងស្អីគេមកអប់រំមកណែនាំអ្នកឯងស្អីគេបាទអ្នកឯងមានគុណអីម៉ែអញបងចឹងឡើយដល់ព្រះសម្មាសម្ពុទ្ធបងណាក់តអ្នកដែលមានចិត្តចង់ជួយគេជាអ្នកសង្គ្រោះបងប្អូនកលឹងតែគេយូរហើយកលឹងទៅកលឹងមកចឹងតែគេសួរថាមានកាយគេកំហុសផងព្រះសម្មាសម្ពុទ្ធតថាគតមានរឿងមួយចឹងប្រាប់អ្នកឯងមានរឿងតិចចាំប្រាប់ស្អីគេមានរឿងអីប្រាប់បើអ្នកឯងជឿបើអ្នកឯងទទួលយកអ្នកឯងប្រចាំណាឃើញតែត្រឹមត្រូវក៏យកបើថាមិនយកទេបងអីនេះតថាគតទៅវិញអ่ะអញ្ចឹងចឹងនិយាយចេញមកចឹងគាត់ទៅធ្វើកាចឹងណាដល់ពេលចឹងប្រពន្ធលោកសំដែងលោកស្គាល់អំពីឧបនិស្ស័យសត្វណាលោកសំដែងលោកសំដែងអោខ្សែធំពីជីវិតនឹងមួយដើម្បីឲ្យសត្វលោកនឹងយល់ពីពូសត្វលោកណាប្រពន្ធលោកប្រោអ្នកណាលោកមើលឧបនិស្ស័យសត្វរួចហើយលោកដឹងថានិយាយរឿងអីគាត់ទៅនិយាយមនុស្សវិជុះពីខ្សែធំយល់ច្បាស់ថាអ្វីដែលខ្លួនកំពុងធ្វើកន្លងមកវាខុសទេចាំមកគេថាព្រះសម្មាសម្ពុទ្ធជាអ្នកបើកកាត់ឡើងទៅរបស់ញាទាំងឡាយបងអូនណាអត់ចាំបាច់ថាតថាគតមានគុណលើអ្នកណាស់តថាគតមកព្រៀនបដាលអត់ចាំបាច់ថាលឹកជង្គង់គ្រប់ដល់បាទជើងព្រះសម្មាសម្ពុទ្ធធោទឹកភ្នែករួចយកលើដល់ជើងដាក់លើក្បាលខ្លួនឯងទៀងជើងព្រះសម្មាសម្ពុទ្ធដាក់លើក្បាលនឹកសំណោះថាបុគ្គលដែលដឹងរឿងពិតណាចង់ទៅនិយាយប្រាប់គេអឺតអឺមអឺតអឺមអឺតអឺមពួកបរទេសវាមើលសភៅបងប្អូនវាមើលសភៅទី1វាយល់ធម៌របស់ព្រះសម្មាសម្ពុទ្ធវាថានេះសច្ចៈរបស់ធម្មជាតិទី2វាយល់ចិត្តរបស់បុគ្គលដែលត្រាស់ដឹងវាប្រមាថមើលងាយយូរហើយវាថាប្រពុតហ្នឹងជាជំនឿជាសាសនាដល់ពេលវាមើលទៅដល់ធម៌ពិតទី1ទី2វាដឹងថាណែបុគ្គលដែលត្រាស់ដឹងណាលោកមានចិត្តរបៀបម៉េចណាលោកចង់ប្រាប់គេយ៉ាងម៉េចណាលោកលាចាក់ពីផែនដីយើងកើតអត់តណាយើងមិនបានគោរពបូជាលោកលើកជើងដាក់លើក្បាលយើងកើតអត់តបងប្អូនណាគេហោទឹកណែក៏គ្នាគេប្រមទទួលថ្ងៃពិសាបូជាថាជាថ្ងៃដ៏អស្ចារ្យសម្រាប់គេដែរគេដែរដល់ពេលគេរៀបចំពិធីបងប្អូនគេរៀបចំពិធីដើម្បីអីដើម្បីរំលឹកគុណព្រះសម្មាសម្ពុទ្ធគេដាក់រូបព្រះសម្មាសម្ពុទ្ធមកគេទៅបូជាផ្កាភ្ញីដែរបងប្អូនតើកលឹងរួចថាគេបូជាផ្កាភ្ញីចឹងគេដើរមកពីគោរពគេហោទឹកណែគេទឹកឃើញគុណរបស់ព្រះសម្មាសម្ពុទ្ធគេហោទឹកណែចប់តែប៉ុណ្ណឹងចប់តែប៉ុណ្ណឹងអត់មានអីទេឯងទៅវិស័កផ្នែកដែរទៅធ្វើបន់និយាយជីកប្រហប់ទៅគេប្រាប់ថាទៅឲ្យតាន់ទៅថ្ងៃហ្នឹងសំគុណសំកសលបានច្រើនណាស់ថ្ងៃហ្នឹងបានបន់បានអីមកយើងសំកសលទៅជាតិមកទៀត
ទៅបាញ់ទឹកអោបគេដែរទៅដាក់ការភីទៅគេដែរប៉ាត់មកវិញជីបអូនជីបអូនជីបអូនដឹងស្អីខ្លះទេតែបនបាត់គាត់គ្រូគាត់ណែនៅស្រុកណែនៅបណ្ដៅថ្ងៃហ្នឹងបាត់ប៉ុនបានកសល់មកខ្លួនឯងច្រើនហ្នឹងហើយគាត់ទៅឈោងបាយហ្នឹងដែរនឹងជីវិតហ្នឹងអាអឺរ៉ុបនឹងអត់ដឹងណាម៉ាអាអឺរ៉ុបនឹងវាអត់ដឹងវាកំពុងអត់ដឹងគុណព្រះសម្មាសម្ពុទ្ធចាំងាប់ហើយនេះហើយស្អាប់តែមកអេកអូនអេកអូនក្បែរវាហ្នឹងពួកវាដឹងតែ2 3ជើងវាដឹងគុណព្រះសម្មាសម្ពុទ្ធក៏យើងមកអេកអូនអេកអូនប្រាប់ព្រះសម្មាសម្ពុទ្ធបនស្រលអេកមកយកស្អីពីព្រះអង្គមកយកស្អីពីព្រះអង្គបងប្អូនណាយុទ្ធជនណាទៅស្លាប់នៅសមរភូមិគេដឹកយកមកវិញឲ្យយើងគោរពបូជាតើយើងចង់បានអីពីយុទ្ធជនគេតែកំរងការគេឈរគេគោរពពីព្រោះអីគេមានកតញ្ញូតាធម៌ចំពោះអ្នកដែលមានគុណចំពោះជាតិគេហូរទឹកណែនេះគឺជាកតញ្ញូតែអាចកតញ្ញូនឹងហើយតែវាធ្លាក់បោសល់ងំទៅចាក់ចុតតែកណិតសន្តិក្នុងទីខ្ពស់គ្មានចង់បានអីទេបងប្អូនអត់មានចង់បានអីទេតែវាបានដោយស្វ័យប្រវត្តិបាទតែយើងទៅតែចង់បានតែមកអលសំដទៀនឲ្យម៉ែហ្នឹងមិនមែនចង់ឲ្យម៉ែទេណាប្រមូលគុណកុសលយើងຕົកសត្វអញ្ចឹងទាំងអស់អាត្មានិយមណាបងប្អូនអាត្មានិយមពួកអ្នកសាសនានេះអាត្មានិយមបងប្អូនអាត្មានិយមបងប្អូនពិចារណាមើលបើម្ដាយយើងស្លាប់ទៅឧទាហរណ៍ម្ដាយយើងស្លាប់ទៅយើងខំបង្រស៊ីម៉ែយើងខោវាពលានអត់ពិបាកណាតោះពេលយើងរស៊ីរស៊ីមានមិនទាន់បានឲ្យម៉ែចាយលុយធំមកដល់ផ្ទះម៉ែឡើងជាតិស្លាប់អាទឹកចិត្តដែលសំសំយូរហើយថាបានលុយយកមកជួយម៉ែឲ្យគាត់ជីកប៉ាល់គាត់ដើរលេងម្ដងពីរដងមកអត់ទាន់ទៅហើយគាត់ស្លាប់ទៅនឹកសម្រាប់ម្ដាយដើរលក់នំកងដើរលក់ស្អីលក់នេះលក់នោះអញ្ចឹងដល់ពេលអញ្ចឹងខ្លួនអត់បានជួយអីដល់ពុកម្ដាយពិបាកចិត្តទៅបងប្អូនមិនដឹងជាធ្វើម៉េចដល់ពេលម្ដាយស្លាប់ហើយគាត់ដាក់រូបថតទៅបូជាទឹកបូជាអីចឹងមិនមែនរឿងដល់គាត់ជាតិក្រោយគាត់ស្លាប់ហើយចាប់ហើយឬគាត់តែយើងជាកតញ្ញូយើងត្រូវតែគោរពដឹងគុណរក្សាសេចក្ដីស្រឡាញ់ចំពោះគាត់ឲ្យនៅក្នុងចិត្តរបស់យើងយើងរៀបចំពិធីបែបហ្នឹងយើងឈរគោរពហើយយើងហៅបងប្អូនមកទៅមេជួបគ្នាគោរពម្ដាយគោរពម្ដាយអាបងប្អូនទៅបានគេបដៅតែធ្វើចឹងទៅបានបន់បានកសលឡើងឋានសួគ៌ឯងគោរពមេតាបៃតាចឹងទៅបានបន់ហើយព្រោះកូនក៏គោរពកតញ្ញូចឹងបានបន់បានអីកសលកើតទៅជាតិក្រោយហ្នឹងអាបងវាអត់ដឹងណាតែឯងកំពុងសំណោះម្ដាយគ្មានសុំអីពីម្ដាយទេផងបាទបងជីបអូនជីបអូនលោកតែដឹងទីជើងឡើងអញកំពុងតែសំណោះម៉ែនេះផងហែងមកបន់ឲ្យម៉ែទៅធ្វើអីធ្វើទីអានេះអញ្ចឹងណាបងប្អូនយើងសំងៃអញ្ចឹងយើងតែបន់តែព្រះទេមិនមែនស្រឡាញ់ព្រះទេអ្នកស្រឡាញ់ព្រះណាបងប្អូនដើរទៅចិត្តព្រះយល់ពីទឹកចិត្តរបស់ព្រះអង្គណឿយណាយក្នុងជីវិតទៅណឿយណាយក្នុងជីវិតទៅយល់ពីធម៌របស់ព្រះអង្គស្រក់ទឹកណែខ្ពាកមកមិនបាច់លឹកជង្គង់ទេចិត្តរបស់យើងបង្អោនទៅបាត់ហើយអានេះហៅចិត្តបន់ពួករូបអត់បានការទេគឺបានទឹកមនុស្សបពាំងកាមធម្មាមនុស្សគឺចិត្តហ្នឹងឯងខ្ញុំសូមអភ័យទោសហើយខ្ញុំមិនអាចឆ្លើយទាំងអស់បានទេចាំមើលល្ងាចហ្នឹងខ្ញុំផ្សាយបន្តបន្តខ្ញុំយកសំណួររបស់បងប្អូនទាំងអស់ដែលសួរហ្នឹងទៅឆ្លើយនៅកន្លែងហ្នឹងខ្ញុំសូមបញ្ចប់សន្ទនា5ទៀតចុងក្រោយរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណខ្ញុំបាទសូមបញ្ជាក់ផងដែរថាសម្រាប់កែតមន្ទីរមន្ត្រីបងប្អូន